កម្ពុជានិង WHO បានចौអនុសិរណៈលើកិច្ចសហប្រតិបត្តិការព្រੰងប្រៃរួមគ្នាពរងសុខភាពនិងសុខមាលភាពប្រជាជនកម្ពុជាក្នុងរយៈពេល5ឆ្នាំខាងមុខ នៅថ្ងៃទី21ខែតុលាឆ្នាំ2024បានទទួលបានកិច្ចការអនុញ្ញាតដ៏កម្ពុងខ្ពស់ពីសម្ដេចមហាបរវធបតិហុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានៃឱកាសនៃដំណើរចូលរួមកិច្ចប្រជុំលើកទី75របស់អង្គការសុខភាពពិភពលោកប្រចាំតំបន់ Pacific ខាងលិចនៅទីក្រុងរ៉តេនីម៉ានីលសាធារណរដ្ឋហ្វីលីពីនលោកសាស្រ្តាចារ្យឈៀងរ៉៉តមន្ត្រីក្រសួងសុខាភិបាលបានអញ្ជើញជា widehat លេខាលើយុទ្ធសាស្ត្រនៃកិច្ចការប្រដ្ឋបតការរវាងប្រារិទ្ធិនាចកកម្ពុជានិងអង្គការសុខភាព ពិភពលោកឆ្នាំ2024ដល់ឆ្នាំ2028ជាមួយលោកវជ្ជបណ្ឌិតសៃអាម៉ាអ៊ូព្យួរកាឡា នយោបាយសុខភាពពិភពលោកប្រចាំតំបន់ Pacific ខាងលិចយុទ្ធសាស្ត្រនៃកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងអង្គការសុខភាពពិភពលោកគឺអំពីចក្ខុវិស័យរួមនិងកិច្ចខិតខំប្រឹងប្រែងរួមគ្នានៅក្នុងការពង្រឹងសុខភាពនិងសុខុមាលភាពរបស់ប្រជាជនកម្ពុជានៅក្នុងរយៈពេល5ឆ្នាំខាងមុខរួមចំណែកចំពោះការសម្เร็จបានយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដើម្បីកំណើនការងារសមត្ថភាពប្រសិទ្ធភាពនិងជ័យរាភិបកសាងមូលដ្ឋានគ្រឹះចំពោះតំបន់ចក្ខុវិស័យកម្ពុជាឆ្នាំ2050 ដែលគូសបញ្ជាអំពីការប្តេជ្ញាចិត្តរបស់រដ្ឋាភិបាលចម្ពោះការសម្រេចបានកូដដៅក្នុងផែនទីបង្ហាញផ្លូវឆ្ពោះទៅរកកອບដិន១០សកលភាពជាសកលនៅកម្ពុជាឆ្នាំ2024ដល់ឆ្នាំ2035និងកូដដៅអភិវឌ្ឍប្រកបដោយចីរភាពលោកសាស្ត្រាចារ្យមន្ត្រីបានគូសបញ្ជាថាយុទ្ធសាស្ត្រនេះនឹងជាមគ្គុទ្ទេសសម្រាប់កិច្ចសហការនិងសហប្រតិបត្តិការរយៈពេល5ឆ្នាំខាងមុខសំដៅលើកកម្ពស់សកលភាពសុខមាលភាពប្រជាជនកម្ពុជាដែលកំពុងបន្តមានវឌ្ឍនភាពដោយផ្តោតលើការផ្ដោត ផលជះជាក់ស្ដែងនៅក្រោមអធិភាពយន្តការចំនួន3ទី1ពនលឿនការក្របដណ្ដប់សុខភាពជាសកលតាមរយៈសមហរណកម្មសេវានិងប្រព័ន្ធប្រកបដោយគុណភាពដោយតម្រង់ទិសឡើងវិញទៅលើការថែទាំសុខភាពបឋមទី2លើកកម្ពស់សុខភាព គលគ្រូសានឹងសហគមន៍តាមរយៈសកម្មភាពនៅក្នុងនឹងលើកពីវិស័យសុខាភិបាលទី3ពង្រឹងប្រព័ន្ធសន្តិសុខសុខភាពតាមដោយបង្កើនការត្រៀមលក្ខណៈជាមុនការឆ្លើយតបនិងភាពធន់នឹងគ្រូអាសនសុខភាពសាធារណៈដែលមានគ្រោះថ្នាក់ច្រើនទាំងផ្ទះផ្ទះទទួលបានកម្ពូលរទ្ធិញ្ញដំណើរផ្លង់ចិត្តធัวយ៉ាងថ្មីសិនឡើងជាច្រានគ្រឿងភ្លាមភ្លាមនឹងការបញ្ចោះដំឡៃជាច្រានទៀតសម្រាប់ខែតុលានេះពីបរិយ៍មេកុងឡែន